ឧទាហរណ៍ថាមានសង្គ្រាមរវាងចិត្តសាសនិងជាមួយនឹងខ្មែរយើងហើយយើងនៅខាងនោះបើសិនជាខ្ញុំមិនអាចកាន់កំភ្លើងចង់ខ្មែរគ្នាឯងទេចាអ្នកសូមគោរពជំរាបសួរបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នាជាពិសេសអ្នកចង់ផ្ញើវីដេអូហ្នឹងទៅដល់បងប្អូនដែលរស់នៅក្នុងប្រទេសថៃជាខ្មែរលើអាចថាខ្មែរក្រមខ្មែរកណ្ដាលបងប្អូនជាខ្មែរលើចាអ្នកมันមានវាសនាมันខុសពីបងប្អូននៅខាងលើទេចាมันខុសពីបងពេលពុកម៉ែបងប្អូននៅខាងនោះទេអ្នកជាក្មេងស្រីម្នាក់ដែលកើតនៅលើទឹកដីខ្មែរកម្ពុជាក្រមដែលបច្ចុប្បន្នហ្នឹងវៀតណាមគេគ្រប់គ្រងហើយយួនគ្រប់គ្រងដូចអ្នកធំឡើងអញ្ចឹងអត់មានអ្នកណានិយាយប្រាប់ទេថាអ្នកជាខ្មែរទេហើយសម្បីតាពុកម៉ែយាយតាក៏គាត់អត់ប្រាប់ដែរសម្បីតានៅសាលាក៏គេបរៀនប្រវត្តិសាស្ត្រគេអត់បានបង្ហាញថាយើងជាជនជាតិដើមនៅខាងហ្នឹងដែរទេដល់អញ្ចឹងហើយយើងអត់ដឹងថាខ្លួនយើងជាអ្នកណាទេអ្នកដឹងខ្លួនឯងហ្នឹងពេលអ្នកចេះប្រើអ៊ីនធឺណិតចេះប្រើ Facebook អ្នកអានយល់ពីប្រវត្តិសាស្ត្រខ្លះៗបានអ្នកភ្ញាក់ខ្លួនថាអូជាជនជាតិដើមនៅខាងហ្នឹងខ្មែរដែលនៅកម្ពុជាក្រមហ្នឹងជាជនជាតិដើមអញ្ចឹងពួកយើងមានសញ្ជាតិជាវៀតណាមប៉ុន្តែជនជាតិខ្មែរដូចបងប្អូននៅខាងថៃអញ្ចឹងនៅខាងខ្មែរលើអញ្ចឹងបងប្អូនមានសញ្ជាតិថៃប៉ុន្តែជនជាតិខ្មែរហើយខ្ញុំមិនដឹងថាក្រដាសស្នាម system នៅខាងយ៉ាងម៉េចទេតែដូចនៅកម្ពុជាក្រមអញ្ចឹងគេបញ្ជាក់ពួកយើងថាជនជាតិខ្មែរដល់អញ្ចឹងទៅយើងគេថាអូយ៉ាយើងជាខ្មែរមែនដល់អញ្ចឹងយើងរក្សានៅអ្វីជាខ្មែរដូចសប្តាហ៍ថ្ងៃហ្នឹងយើងប្រឹងប្រែងថែរក្សាជាភាសាខ្មែរប្រពៃណីទំនៀមទម្លាប់ខ្មែរទោះបីយើងអត់មានអីក៏ដោយក៏បងប្អូនពុកម៉ែបងប្អូននៅខាងកម្ពុជាក្រមហ្នឹងប្រឹងប្រែងដើម្បីបន្តគុណបន្តចៅកុំអោយភ្លេចកំណើតថាជាខ្មែរដូចយើងទទួលស្គាល់ថានៅក្រោមការគ្រប់គ្រងរបស់គេមែនតែយើងគោរពច្បាប់នៅខាងនោះដូចបងប្អូននៅខាងថៃចឹងគ្រប់ច្បាប់នៅខាងនោះដូចគ្នាកាលណាដែលឧទាហរណ៍អានឹងឧបមាឧទាហរណ៍ថាមានសង្គ្រាមរវាងចិត្តសាសនិងជាមួយនឹងខ្មែរយើងហើយយើងនៅខាងនោះបើសិនជាខ្ញុំមិនអាចកាន់កំភ្លើងចង់ខ្មែរគ្នាឯងទេព្រោះសាសជាសាសដូចគ្នាជាគ្រួសារជាមួយគ្នាហើយក្នុងនាមថាយើងជាសាសដូចគ្នាហើយជារវាងការដូចថាមានរឿងហេតុការណ៍អីអាក្រក់កើតឡើងឧទាហរណ៍មានសង្គ្រាមកើតឡើងខ្មែរសម្រាប់ខ្មែរគ្នាឯងហ្នឹងមិនមានសាសពីណាមកសម្រាប់ខ្មែរយើងទេសាសខ្មែរគ្នាឯងសម្រាប់ខ្មែរគ្នាឯងអញ្ចឹងខ្ញុំនិយាយក្នុងវីដេអូហ្នឹងខ្ញុំចង់ឲ្យបងប្អូនពិចារណាមកវិញពួកយើងជាជនជាតិខ្មែរតែសញ្ជាតិគេទេអញ្ចឹងកុំភ្លេចថាខ្លួនយើងជាខ្មែរហើយដរាបណាបងប្អូនទាំងអស់គ្នាក្នុងវីដេអូហ្នឹងណាខ្ញុំមិនសង្ឃឹមថាបងប្អូននៅខាងនោះស្ដាប់បានពិចារណាបានច្រើនទេម្នាក់បានត្រឹមម្នាក់ក៏ខ្ញុំអស់ចិត្តដែរក៏ខ្ញុំអស់ចិត្តដែរបានតែម្នាក់ក៏បានដែរមានម្នាក់តែគាត់គិតថាខ្លួនគាត់ជាខ្មែរហើយគាត់អត់គិតថាខ្លួនឯងជាសៀមក៏ខ្ញុំអស់ចិត្តដែរហើយខ្ញុំសង្ឃឹមថាបងប្អូនប្រើបេះដូងប្រើធម៌មេត្តាឲ្យច្រើនក្នុងនាមជាខ្មែរដូចគ្នាសូមកុំប្រើពាក្យអស្រួលកុំប្រើពាក្យចំអះចំអេះចំអះដើម្បីជេរគ្នាប្រើទៅលើគ្នាវាបង្កឲ្យមានភាពស្អប់គ្នាបែកបាក់សាមគ្គីហើយនឹងវាអត់ល្អសម្រាប់សង្គមទេចាមិនថាខាងក្នុងខាងកម្ពុជាឬក៏ខាងថៃទេអញ្ចឹងនៅពេលដែលមានរឿងអីមួយមួយយើងអាចនិយាយគ្នាបានស្ដាប់គ្នាបានហើយខ្ញុំជឿថាក្នុងវីដេអូហ្នឹងបងអាចយល់ភាសាខ្ញុំបានព្រោះខ្ញុំនិយាយភាសាខ្មែរទេខ្ញុំសង្ឃឹមថាបងប្អូនពុកម៉ែយាយតានៅខាងសៀមសូមឲ្យបងប្អូនពិចារណាខ្ញុំមិនខុសពីបងប្អូនដែរទេហើយទឹកដីខ្មែរក្រមបងប្អូនមិនមែនតិចទេ21ខេត្តក្រុងដែលនៅខាងវៀតណាមគេគ្រប់គ្រងដូចបងប្អូននៅខាងថៃអញ្ចឹងអញ្ចឹងសុទ្ធតែខ្មែរយើងទេយើងជាឈាមចោតែមួយពូជសាសន៍តែមួយទេហើយពួកខ្ញុំអត់ដែលគិតថាខ្លួនឯងនឹងជាយួនទេបងប្អូនទាំងអស់គ្នាអឺវាមិនមែនទាំងអស់គ្នាទេវាមានអ្នកខ្លះគេគិតថាគេមិនមែនគេគិតថាខ្លួនឯងជាខ្មែរហើយគេគ្រប់គ្រងខាងនោះដែរប៉ុន្តែវាមានតិចវាមានភាគតិចអញ្ចឹងខ្មែរនៅខាងកម្ពុជាក្រមគឺពួកគាត់សឹងតែទាំងអស់ហើយហ្នឹងគេហៅថាភាគច្រើនណាភាគច្រើនគឺពួកគាត់គ្រប់គ្រងខ្មែរស្រឡាញ់ខ្មែរចាត់ទុកខ្លួនឯងជាខ្មែរចាហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសូមបងប្អូនពិចារណាហើយកុំស្អប់គ្នាមានយកបេះដូងយកធម៌មេត្តាមាននិយាយថាយកគុណធម៌យកធម៌មេត្តាដាក់នៅខាងមុខដើម្បីបន្រួមគ្នាមកជាគ្រួសារតែមួយចាអរគុណច្រើនជម្រាបលា។